សួស្តីបងប្អូនសមាជិក 3E ទាំងអស់បាទសុខសប្បាយទេបងប្អូនទាំងអស់គ្នាបាទហើយចំណែកខ្ញុំគឺសុខសប្បាយធម្មតាទេបងប្អូនបាទខណៈពេលនេះដែរគឺខ្ញុំបាទនៅទឹកដីខេត្តសៀមរាបដ៏ឧត្តមឧត្តមរបស់យើងបាទហើយមកទីនេះដើម្បីវាយទីផ្សារហើយក៏តនេគឺក៏ចូលមកលេងប្រាសាទចូលមកថតលេងទៅកំសាន្តទៅនឹងបងប្អូនណាបាទហើយ អឺឥឡូវនេះគឺសមាជិក CE របស់យើងគឺកំពុងទៅពុះពៀធ្វើយ៉ាងខ្លាំងហើយឃើញថាមានសមាជិកជាច្រើនដែលកំពុងតែចុះបាទណាយើងរួបរวมគ្នាបងប្អូនទាំងអស់គ្នាបាទជាសហគមន៍ជាបាទរួបរวมគ្នាគឺជាអឺអឺគេថាបើយើងនិយាយពីចង្កឹះវិញបាទមួយគឺគឺគេកាច់បាក់ណាបាទបើសិនបើ10 20ទៅឡើងកាច់អត់បាក់ទេបងប្អូនបាទ ហើយយើងរៀបចំនៅគម្រោងនេះគឺដើម្បីយើងជួយគ្នាបាទតែឥឡូវនេះថ្ងៃនេះខ្ញុំបកស្រាយនឹងសំណួរបងប្រុសម្នាក់បាទដែលគាត់សួរខ្ញុំបាទគាត់ថាគាត់អត់មានពេលធ្វើទេគាត់ជាប់ការងារឯកជន មានពេលណាមកធ្វើ 3E យើងនោះបាទអត់មានពេលធ្វើ 3E ទេអញ្ចឹងសំណួរនេះផងដែរគឺខ្ញុំចែករំលែកបាទបើកន្លងបងប្អូនខ្លះក៏មានអឺ អឺនៅគំនិតផ្ទាល់ខ្លួនរបស់ខ្លួនឯងបាទណាបាទក៏បងប្អូនអឺឆ្លើយទៅបាទអូខ្ញុំភ្លេចប្រាប់នេះប្រាសាទនេះប្រាសាទបែកក្អែកបងប្អូនណាបាទប្រាសាទបែកក្អែកនេះគឺចិត្តអឺក្តាក់ខ្លោងវាចូលបាទប្រាសាទអឺនិយាយរួមទៅអង្គរធំចូលអង្គរធំបងប្អូនណាបាទចិត្តស្ពានទន្លេអុំបាទឥឡូវខ្ញុំបន្តនៅសំណួររបស់ខ្ញុំតទៀតនេះបន្តសំណួរបន្តចម្លើយបងប្អូនបាទបន្តចម្លើយតទៀត គឺពេលដែលបងប្អូនធម្មតាតាយើងធ្វើអីមួយវាត្រូវការពេលវេលាបាទដើម្បីមកធ្វើតែ 3E នេះគឺបងប្អូនមិនត្រូវការពេលវេលាខ្លាំងក្លាណាស់នោះទេគឺពេលវេលាណាដែលបងប្អូនទំនេរពីការងាររបស់បងប្អូនបាទណាអញ្ចឹងធម្មតាយើងធ្វើការងាររដ្ឋឯកជនយើងទំនេរបាទ8ម៉ោងយើងធ្វើ8ម៉ោងយើងទំនេរច្រើនម៉ោងដែរណាអញ្ចឹងយើងសល់ពេលវេលាយើងយើងណែនាំហើយយើងមកសិក្សាពីគម្រោង 3E នោះច្បាស់លាស់បាទយើងណែនាំស្រួលអញ្ចឹង អត់មានតម្រូវឲ្យបងប្អូនទៅធ្វើការរាប់ម៉ោងទេបាទណាបងប្អូនណាអត់តម្រូវឲ្យបងប្អូនធ្វើការរាប់ម៉ោង បាទចំណាយពេលវេលាច្រើននោះទេគឺចំណាយពេលវេលាតិចតួចមួយថ្ងៃហ្នឹង5នាទី10នាទីឬក៏កន្លះម៉ោងអីដើម្បីអឺតាក់ទងអតិថិជនបាទគម្រោងនេះគឺមិនឲ្យបងប្អូនណាអឺចំណាយពេលវេលាយកមកធ្វើជាមួយខ្ញុំនឹងឲ្យវាអស់ចាឲ្យវាច្រើនម៉ោងទេបាទចំណាយតិចចំណាយពេលវេលាតិច តែយើងបានផលច្រើនបងប្អូនបាទផលដែលយើងបានគឺច្រើនមែនទែនបងប្អូនមកសិក្សានៅគម្រោង 3E នេះហើយឆ្លើយខ្លីៗចំពោះបងប្អូនវិញបើសិនជាយើងចង់ធ្វើអីមួយយើងថាអត់មានពេលវេលានឹងធ្វើសូម្បីតែ5នាទី10នាទីឬកន្លះម៉ោងឬមួយថ្ងៃពីរថ្ងៃឬក៏យើងអត់មានពេលវេលាសម្រាប់មកសិក្សាមកសម្រាប់មើលដាក់ចិត្តទឹកចិត្តធ្វើទេ5នាទី10នាទីទេបាទការងារក៏អត់អត់អត់ជោគជ័យទេគឺបរាជ័យតែគ្នាបងប្អូនវាតតែយើងនឹងមានពេលវេលាធ្វើតែបើយើងអត់មានពេលវេលាធ្វើបងប្អូនធ្វើមិន ធ្វើឲ្យមិនជោគជ័យតោះតែមានពេលវេលាជាមួយនឹងវាបើមានពេលវេលាជាមួយវាគឺបានយើងបានជោគជ័យតែ 3E នេះគឺពេលវេលាគឺសម្រាប់យើងគឺក្នុងមួយថ្ងៃយើងសល់ពេលវេលាកន្លះម៉ោង1ម៉ោងអីដែលយើងអាចសល់បានយើងណែនាំទៅហើយយើងសិក្សានឹងឲ្យច្បាស់ទៅហើយបើសិនបើថាខ្ញុំអត់មានពេលវេលាទេអាហ្នឹងចប់ហើយបើអត់មានពេលវេលាទេគឺធ្វើម៉េចបានជោគជ័យកើតអញ្ចឹងខ្ញុំមានចម្លើយតែប៉ុណ្្នឹងហើយខ្ញុំអានឹងបន្ថែមចម្លើយនៅវគ្គក្រោយទៀតបាទបងប្អូនបាទអរគុណច្រើន។